បាទជាបន្តសូមជួបជាមួយក្រុមកំប្លែង CBS ដឹកនាំសម្ដែងដែលលោកសវណ្ណធីហត្រាវីទ័រជាមួយនឹងរឿងដែលមានចំណងជើងថារឿងលើកកប់រីរីទស្សនាដូចតទៅអើយអូយដឹងឯងចាស់ណាស់ក៏ដើរលឿនឯងលឿនម្រេចអើយអញឲ្យអញពួកបាក់កម្លាំងតាំងពីនេះឯងក៏បឋមឯងបឋមឯងអាណាបឋមបើឯងទាញខ្ញុំផ្កាប់មុខខ្ញុំបឋមអឺឯងឯងវាខំជួយទាញខ្លាច់ដួលមកត្រឹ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 កដួលដល់ឯងឯងទៀតដឹងអាគ្នាត្រឹកត្រឹកងាកទាញងាកទាញអស់គ្នាតាមដំណើរឯងអត់ព្រោះតាអាទាញចូលចិត្តតែបខំអញហ្នឹងជួយបើតាឯងគេហុចដៃហកចេះមកថ្ងៃណាក៏អញទាំងហើមចង្រិតដែរឯងនោះតាឯងជួអាចាស់ហើយកុំមករបៀបមកធ្វើចរិតដូចក្មេងទេអូយកុំនិយាយជួជួបើជួជួឃើញសើមបាត់ហ៎សើមស្អីគេអាចោះជួវាមិនចេញទឹកវាមិនសើមខ្ញុំចង់និយាយថាជួដូចក្មេងអូជួដូចក្មេងក្មេងវាជួចាស់គេមិនសូវជួទេណែខ្ញុំជឿចង់ឆ្លោះជាមួយឯងដោយសារបែកកូនរាប់ឆ្នាំវាម៉ាក់នំនិយាយពីមើលកូនយើងមកពីអាមេរិកវិញខ្ញុំដឹងវាផ្ញើអីខ្លះអីងាប់ហើយនៅហូតអាមេរិកមិនធម្មតាខ្ញុំទេលហ្វូនទៅណាហ៎ខ្ញុំទេលហ្វូនទៅខ្ញុំកំងហ៎អើកំងអីខ្លះកំងអាកង់ជើង3ធាក់ជួយសរសៃកង់ជើង3ហ៎ឯងអាកង់ជើង3វាជិះអត់ដួលជួយទប់យើងនៅរហូតអាមេរិកកំងមានកំងកំងកង់ជើង3ហើយជើងកំងអាកូនកំមពោះអត់ទេណែណែណែកូនកំមស្អីយកមកខនអង្គុយមើលរំលឹកអនុស្សាវរីយ៍តែឯងកុំខូចពេលខ្ញុំប្រាប់មកហើយបាទអូយជុំអីកូនយកមកខ្ញុំខំចាំមកប្រាប់ឯងតែទទួលខ្ញុំអត់ទទួលខ្ញុំសោះទៅនៅអាមេរិកយូរយូរអស់ខោអាលីកូនអូយមែនណាពុកអីនៅនឹងក្រហ៎អត់ក្រគេអត់ក្រទេធូធាណាពុកអើយណាប្តីកូនឯងប្តីកូនឯងអញដែលឃើញទេកូនអើយប្តីកូននៅណាមិនទេពុកប្តីកូននៅណាកូនប្តីខ្ញុំណាអូនអ្នករើសម្រាមហ៎មិនលោកប៉ាកូនពុកឯងហ្នឹងហ៎ហាកូនពុកឯងឲ្យកូនមកឯងហ្នឹងណាជុំអាអូនគេធ្លាប់ឃើញអាមរិចធំធំឯងមកអាមរិចបើប៉ិនញាបេប៉ាអូគាត់គាត់ទៅគាត់ទៅស្រុកគេគាត់ចង់អើយកូនអើយកូនប្រសាឯងអោបកូនប្រសាខ្ញុំអោបកូនបកើតក្បាលមេក្រូក្បាលមេក្រូធ្ងន់ណាស់អូធ្ងន់កំកាន់កូនដាក់ដាក់ចុះអើយតើតាអាចបាច់អោបទេហ៎ពុកពុកអ្នកកូនទិញនំប៉័ងអាយជូនពុកអូណយកូនទៅអាមេរិកញ៉ៅនំប៉័ង4ហើយអ្នកកូនតែឃើញថាពុកឲ្យម៉ែចុះចិត្តញ៉ាំសាច់គោកូនទិញសាច់គោមកមួយខាំអូណយសាច់គោមួយខាំលោកកោយមើលឲ្យឯងហូបអត់អស់ផងឲ្យឯងអឺហូបមិនអស់កូនហើយវាទូចពេកមើលអត់ឃើញប៉ាប៉ាឯងចុះចិត្តសាច់គោខ្ញុំមកច្រើននេះអូអ៊ូមកច្រើនទេអេមកច្រើនមកមួយអ្នកណាខ្លះអឺលូប្រាដាស្អីគេណាអើវិញប៉ាប៉ាអូ
មែនត្រឡងឲ្យឯងទេនរណាគេគាត់ច្រឡំហ្នឹងណាអឺអឺនៅបរទេសដូចខ្ញុំអូតាឯងនិយាយធម្មតាធម្មតាទៅមកជួបឪយើងតាគាត់បរទេសកូនឯងបរទេសហេឡូហេឡូនៅតាចេញឥឡូវហ្នឹងអូហេឡូអ៊ីអ៊ីពួកម៉ាចូលលេងចូលលេងកប្លែងបានហ្នឹងនៅស្រុកគេជនជាតិគេរស់រាយណាហ្នឹងគេរាក់តាក់មួយជនជាតិខ្មែរយើងណាបបាខ្ញុំអស់កម្លាំងខ្ញុំចង់សម្រាក់ sleep sleep នឹងស្អីកូន sleep ផឹង sleep ផឹង sleep នឹងគេកេងគេសម្រាក់ sleep ឯងនិយាយខ្មែរខ្មែរទៅឲ្យយើងស្នាប់បានទេស្លាប់ស្លាប់តាអូកូន no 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 sleep ខោទ្រនប់អូយឯងទៅហៅខោទ្រនប់ទៅអីអឺទៅកូនដាក់ខោទឹកនោមមកកូនអូខេអើយអើយគាត់ទៅស្រុកខៅយូរទៅគាត់ពិបាកនិយាយដូចជាមិនទម្លាប់ហ៎អូគាត់នៅស្រុកខៅហ៎ហ្នឹងហើយអញ្ចឹងខ្ញុំក៏និយាយក៏ដូចនៅស្រុកខៅដែរអូស្រុកខៅទៅនៅស្រុកគេយូរនិយាយលេងចេះនិយាយចង់លេងចេះភាសាខ្មែរចង់ជាប់តង់គេហ្នឹងហើយចង់ជាប់តង់គេអើអញ្ចឹងទៅរកកន្លែងសម្រាកអញ្ចឹងកូនទៅផ្លាស់ខាងមកទៅសិនណាកូនទៅចាស់ចាហើយកុំភ្លេចញ៉ាំអូពុកណាអូកុំភ័យកូនអឺកូនជឹងមកពីអាមេរិកតែលបានជួបកូនបែកគ្នាយូរញ៉ាំមានណាដោយកូនយើងអញចង់ដើរប្រាប់អ្នកស្រុកឲ្យគេដឹងថាកូនយើងវាអស់ចាឯងខនកបោកមិញហ្នឹងឯងប្រាប់ទៅមិនតិចទេសឹកលុយដុល្លារមកទៅឯងគួយរកកន្លែងទុកហីហីមរិទ្ធូអីម្រងនាំគ្នាមកលួចយ៉ាម៉េចខនកូនឯងមកចោលលួចស្អីរៀបសួរអីចេះចេះដឹងឯងដឹងម៉េចដឹងអីដើរកាត់ទេជូនបងស្លេកហ្នឹងមកជឿនសវត្តការមកជំរាបសវត្តការមួយហ្នឹងកូនណាអត់ទេការខ្ញុំពីអ្នកគាត់ការមួយមីនាងចូលបងឲ្យជួយគិតមើលសំគ្នាអត់ឯងនៅកើតទេចុះបាទកើតទេអីជូនកាផុតលិចហ៎អីនៅខ្លាំងដែរតាខ្ញុំថាបើប្រហែលខ្ញុំអីគ្រាន់ជាងគាត់ឲ្យគាត់នេះឲ្យគាត់ទៅនិស័យលបងនិស័យនេះនេះជនធានមួយចូលរួមជាអធិបតីចាថ្ងៃ30យើងដាច់ខែហ្នឹងបងចូលរួមលិចប្រាប់នេះអង្គុយសិនអុយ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 អីអីកូនខ្ញុំទៅមកពីអាមេរិកអូយលោយណានេះគាត់ណានំប៉ាំងណាមកចំហៀងផ្ទះអីអាកុងទៅនៅមួយអាយ៉ែគូដាក់ឡានឃើញដាននេះឃើញដាននេះអូអាដានទក់អីមិញហ្នឹងនំប៉ាំង4សោះមកចំហៀងផ្ទះបកកើតកូនហើយហើយហើយបបអត់រឹកបានបានកូននៅបរទេសហ៎លោកប្អូនគាត់ណាសាច់គូសាច់គូកំងដងអាគូកាត់អាបាធំធំមកផ្លូវ20ផ្លូវអូយច្រើនម្ល៉េះឯងហ៎ពីកាយើងដាក់ប្រមាណផ្លូវទៅបើផ្ទះគាត់អត់មានការផងដាក់ឡើង20ផ្លូវហើយសូយើងចេញទឹកមាត់ច្រោកនេះនេះឡើងត្រែងងាកមើលផ្ទះខ្ញុំរៀងផ្អៀងតិចឯងអូធំស្រត់មកចំហៀងមែនដុល្លារអូដុល្លារដុល្លារដុល្លារដាក់ឡានស្ទូចមកតើអូយមាសឯងយីមែនឲ្យពាក់មកច្រឡឹងពីច្រឡឹងគេណានេះឯងក៏ធំធំមិនយើងរុញឯងមកលើកជើងឯងលើកមកតែផ្លេចលើកឯងលើកទៅដាក់ដួលហើយចង់បានខ្ញុំមកនឹងញ៉ាក់ភ្នែកញ៉ាក់ភ្នែកតាមផ្លូវឥឡូវជប់ខ្ញុំផ្ញើសិននំប៉ាំងអូណៅយោបាយអញអើយអញចង់តើបានខ្ញុំទឹកតែខ្ញុំមានលៀបអ៊ូនំប៉ាំងមកចំហៀងផ្ទះនេះយោទៅហូបចៃគ្នាហូបអ
អូយាយចាំអើយម៉ាច់ឲ្យចាស់សាច់ហ្នឹងហ៎លបងហ៊ូអាសាច់នេះទុកដល់កដោស៊ីតើបើលបងឲ្យខ្វះនេះយកទៅសាច់គូនេះអាកុងតឺន័រលបងគេចិត្តល្អណាស់ឯងហើយនេះអរគុណឲ្យលបងអូយលបងឲ្យមើលដូចកលាស់ខំមកទេវៃណាកដោស៊ីទេចង់អីចោះថាដុល្លារនោះដុល្លារនោះដុល្លារតន់ឲ្យផងហេតុសួរដកដុល្លារលបងខ្ញុំចង់ដឹកវាមានតែលុយដុំអូចាំខ្ញុំបាយខ្ញុំដើរចែកឲ្យពេញភូមិមកគេដឹងថាខ្ញុំនេះអោសែថៃអេអូចូលរួមអបអសាធរផងលបងអើយមានកូនមានអញ្ចឹងសំនាងណាគេដល់កូនគេលោកអើយខ្ញុំអត់មានពេលដើរប្រាប់អ្នកភូមិឯសក៏ជួយប្រាប់តតគ្នាចាំណាប្រាប់តតគ្នាអូយមានលបងក្រោចាបាទបុជលអញ្ចឹងអញចេះជើញទាំងប្តីទាំងប្រពន្ធហ្មងអូចាងនឹងអីជួញច្រើនគ្នាម៉េចយកយកពីរហ្មងពីរហ្មងចៃនឹងបលុតចក្រានហ្មងអូអត់បញ្ហាចាំខ្ញុំទៅជួយប្រាប់គឺថាកូនបងឲ្យម៉ូដុល្លារសាច់គោសាច់គោនំប៉ងបាច់ហៀងឡាននឹងនឹងអរគុណឯណាអរគុណឯណាលោកជំនាញចាអូយមានណាបងឯងសាមលេងអូនសាមលេងណាណាណាអរគុណច្រើនម៉ាក់បងម៉ាក់ដើរតិចតិចចុះឯងខ្ញុំគូជួយជោមហ៎អួតទីអួតនំប៉័ង4ឆាននំប៉័ងកូនលើកូនហើយឥឡូវឲ្យគេអស់យើងបាននេះស៊ីបងបើស៊ីទៅគិតអើយអាយអាយលួតផៅវិញនឹងអស់ហើយនិយាយអីទៀតអាចុះឯងពាក់មួករោបកាច់អីមកម៉េចឯងពាក់មួករោបកាច់អីមកហីអូទីយើងប្លន់ប្លន់គេគេវាយមកចំក្បាលការពារសុខភាពហីគេនេះអូយលួតគេដាក់ទូរស័ព្ទមកទៀតហីយើងដើរលួតគេវាមានបាបប្រខំបងចៃដានយើងលួចហើយទៅអ្នកស្រុកអ្នកភូមិបបេបបាទូសាប់អត់ថ្មអត់អីទៅយើងឲ្យគេទេហៅពលិហៅអីចឹងណាអានឹងបានបុណ្យវិញអីអើគាត់គេឲ្យគេទេហើយយើងរត់ទៅបានណាល្អសំណាងឯងបានជួបឯងជាមិត្តភក្តិមានគំនិតអីគេកាតមួយស៊ីបកាតមួយស៊ីបម៉េចកាតមួយស៊ីបនេះវាមិនមែនចេះតែរៀបចំទេគឺយើងនឹងជូនអតិថិជនណាដែលផ្ដល់ឲ្យយើងលួចក្រោមលើសពី5ដងឡើងទៅហើយកាតនឹងឲ្យគេយកទៅមើលធ្វើម៉េចមើលដូចឯងចឹងហីណាមើលម៉េចកើតណាឯសឡឹងម៉េចសឡឹងទៅឲ្យមកប្រកាន់នឹងអញចឹងឯងអញស្មានអ្នកមើលកាតរបស់ឯងទៅមើលភ្នែកខ្លួនឯងអញនឹងផ្ដល់ជូនអតិថិជនណាដែលព្រមឲ្យគ្នាយើងទៅលួចចំនួន5ដងនឹងព្រីឬក៏នេះលខោនឲ្យមួយអូបើគេឲ្យឯងទៅលួចឯងជួលលខោនឲ្យគេមើលមែនលខោនទេអាឈូតតែឌីសខោនអូអញវាអត់សូវច្បាស់គេចាក់នេះក្នុងនឹងមានរឿងលខោនណាគេថែមព្រីហ្វ្រីអាយល់ហ្វ្រីអូហ្នឹងឯងគេដោតភ្លើងបានចាញ់ព្រីមកអានេះហេគេផ្ដល់ការលើកទឹកចិត្តលើកទឹកចិត្តឲ្យជុលលើកទឹកចិត្តឯងអានេះដូចអត់នេះអញចង់និយាយថាយើងមក3នាក់អឺ3នាក់ហើយបាត់មួយទៀតទៅណា
អូអានោះស៊ីហូហូឯងបាត់ញ៉ៃវាទេស៊ីឲ្យប្រាប់ឯងទៅស៊ីហូបាត់ញ៉ៃវាទេអូស៊ីដល់ហើយអានោះហូយឯងនិយាយអីវាពួកម៉ាក់យើងណាពួកម៉ាក់ពួកម៉ាក់ស៊ីម្ល៉េះឈ្នះវាទេនេះអើអញសេចក្ដីដៅមកអញស្វាស្ដេចខ្មោចខ្មោចស្អីអញទៅមកមើលកលាកាសមិញនោះមកអញស្តៀង under ticker ដែរថាអើចូលចាស់មើលខ្លួនឯងអញអញមើលទៅខាងមុខអត់មានអាសំលួចអីមួយអាអញគិតថារងថ្ងៃនេះអញតែចង់លួចគឺទៀតហើយហើយគិតមើលថ្ងៃមុនទៅលួចចាច់កងម៉ូតូគេអើអញខំបិទមុខបិទម៉ាស់មានណាកាមេរ៉ាថតជាប់មកមានណារៀងដោយអញទៅណាក៏គេចាប់ជាប់ដែរឥឡូវឥឡូវគេទំនើបឯងមិនបាក់លួចទេណារៀងវាទៅណារួចហើយចាញ់ទៅផ្លឹបឥឡូវអញសង្ឃឹមតែ2នាក់ឯងទេសង្ឃឹម2នាក់ឥឡូវអញនិយាយចេះម៉េចក្នុងនាមយើងពួកម៉ាក់តបីក្បាលមិននិយាយចឹងអើអើឯងឯងអញសណ្ដានចិត្តអញអត់មានចង់គេចំណាញ់លើពូម៉ាក់ទេហើយថាបើអញងប់ហើយអញយល់ចិត្តឯងបើថាគេមកចាប់បានបៃបងប់ឯងទៅអញពីរនាក់នេះយកតរួយខ្លួនទេអញនិយាយរឿងទឹកចិត្តណាឥឡូវឧទាហរណ៍យើងចូលលួចប្រោកចាស់កូនកំងគេឧទាហរណ៍ហ្នឹងឯងគេអូមកទីហាមាត់មែនអាយើងគាត់ឲ្យយើងនិយាយថាយើងបកាទុកឲ្យហើយអូកាទុកចូលលួចចំចាស់កូនកំងគេចាស់កូនកំងអេអ្នកកូនកំមុំអាណាកូនកំមុំណាមានផ្ទះបើមានផ្ទះមកកូនកំមុំហ្នឹងមានប្តីហើយអូយកូនកំមុំហ្នឹងគេនៅជាមួយម៉ែឪអូអាហ្នឹងក៏ទប់កូនកំមុំហេឥឡូវទៀតណាយើងចូលទៅលួចឧទាហរណ៍ថាចូលទៅលួចចំផ្ទះកូនកំមុំគេអញចែកឲ្យស្មើក្នុងនាមជាមិត្តភក្តិឯងពីអ្នកចាំផ្លូវអញចូលចាំលោកឃើញទេឃើញទេឃើញអញចែកទេឯងចាំផ្លូវអញចាំលោកបើតើអញចាំលោកឯងចាំផ្លូវអត់ទៅឯងចាំផ្លូវអញចាំផ្លូវឯងចាំលោកអឺដល់ពេលឯងចាំលោកឯងចាំផ្លូវអឺអូយអូអូឯងអីមិនថាអញ្ចឹងឯងមិនអញភ្លើអីឯងមានមើលដៃឯងពាកពេចតែឯងនិយាយមិនចង់ស៊ីមួយដៃហ្នឹងឯងអញនិយាយត្រូវហ្នឹងចង់នេះឯងដឹងឯងផ្ទះឯងមានលឺគេថាផ្ទះអីតៃតាក្រូចកូនផ្ញើលុយមកសិតតាដុល្លារតាំងថងតាំងថងអញគិតថាកុំលួចគេឥឡូវយើងបង្កើតមុខរបរយើងលក្ខណៈប្លន់យើងមកទៅប្លន់ណាអូសំខាន់គឺលបីតានឹងមានណាស់អញហើយតែប្លន់បានទ្រព្យសម្បត្តិគាត់អូពួកឯងនឹងព្រោះស្រួលតាមមកគ្រប់មានហ្មងហាចៃគេស្មើតែប្លន់មកអើទៅអញទៅយកឯណាអើមកយ៉ាងអ្នកស្រុកដូចអត់ចិត្តណោះហីគាត់ណាតែឯងអួតតិចសោះម្នាក់មកពីរអ្នកមកអញអស់ពីខ្លួនហើយឯងឥឡូវឯងងាកឲ្យងាកឲ្យគេឥឡូវចង់អស់ពីខ្លួននេះអញថាបើរកអីឲ្យបានឲ្យឯងទៅគេទៀតមក
យូយូចង់ឲ្យប្រពន្ធទៅគេទៀតនេះបើគេសុំបើខ្ញុំវាមកកោតដដែលដដែលអូយស្អីនេះឲ្យពីគីឡូឯងបានខ្លះឯងនោះឲ្យនេះឲ្យពេចហើយខ្លាចអីឲ្យស្អីគេនោះមិនសុំទៀតអើអស់ហើយអស់ហើយអលីងឯងខ្ញុំអត់មានទេអលីងម៉េចគេឲ្យអីអូអីមកសុំអញខ្ញុំដេកលើមកគឺតាមនៅច្រៅនោះណាមកសុំចាំមកធ្វើអីចុះគេមកប្លន់ណាចោលម៉ែណារកដកដង្ហើមរួចផងឲ្យមករកប្លន់ណាអីប្លន់មែនតើចោលរកកម្លាំងគ្មានអញ្ចឹងឯងឯងមកសុំអង្គរអូចោលគេប្រប៉ុណ្ណាណីគេលេលើលេលើពូឡូវយកទៅមកដាក់ជុំអ្ហ៎យកទៅបែកកុំធ្វើមុខឆ្ងល់ឆ្ងល់ហើយប្រាប់ទៅហើយល្បីពេញភូមិមានលុយច្រើនណាស់កូនមកពីអាមេរិកអញ្ចឹងកោមកនៅឯណាប្រញាប់យកលុយចេញមកចុះមកពីណាមានលុយមិនណែអាចញោមបែកឥឡូវអីអួតយីល្បីពេញភូមិឯអួតយីមកអូលេងហេហេហេលុយចេញលុយណាស់ដោះចូលអស់មកឯងវាចៃដល់អូនអត់មានអីដល់ហេមកបាតានេះអាចឆៃមើលមានលុយអត់ណាអូយអត់មានឃើញអីផងមានអីផងអត់មានអីដោះទេអើយអត់មានអីដោះមិនអត់មានអីដោះហើយគេផងមិនមានដោះមានដោះលោតឡើងមើលខាងមុខអត់មានអីដោះទេអូយអញឲ្យផ្ញើឡើងទៅឃើញហើយអូអាតានេះអួតម៉ែអួតតែមកប្លន់អត់មានអីតិចអូចាញ់បោកតាហ្នឹងអត់មានមានអីមើលយកដោះលុយលុយទៅមកអើយតាអើយទូឯវៃចាំកពេងមើអីវៃចាំកពេងកលៀនខ្ញុំឯងតាអូលីងមើងខ្ញុំចាំមែនទេតាអូយឯងចាំមកល្មីល្មូលអីមកផ្ទះនេះប៉ះអឺម៉ែកាស្អីកូនអើយកើតតែអនុឯវៃចាំកពេងកូនឯកាស្អីគេមកងើបឲ្យស្រួលមើតាប៉ាអឺតែម៉េចណាអាយដាសាឯងមកវាអាមេរិកហ្នឹងអញគេវាយចង់ងាប់យ៉ាងរួលគាត់តែរឿងអីប៉ាប៉ាគាត់តែខ្ញុំមកពីអាមេរិកវាយពុកឯងវិញមិនចឹងចុះអានឹងវាថាអូននឹងមានលុយណាផ្ទៀងផ្ទះផ្ទៀងឯងអញខោនិយាយលេងហ្នឹងកូនចង់ស្អីគេបងចង់លើកូនប្រកបអពលោកអឡណានៃហ្នឹងណាចង់ពុកពុកឯងតើនិយាយប្រាប់អ្នកចិត្តខាងភូមិផងថាខ្ញុំមកពីអាមេរិកមានលុយមានស្អីទិញរបស់ទិញស្អីណាច្រើនចឹងពុកឯងចង់លើកមួយកូនឯពុកឯងទៅធ្វើហូហែនចឹងពុកអានឃើញទឹកដោះចោលឃើញនាំទឹកដោះពុកឯងចឹងនេះនេះនេះឪកូនឯងនេះពុកឯងថ្ងៃក្រោយខ្ញុំបានមិនបានថាប៉ុណ្ណឹងទៅបានសាច់គោ2ខាំពុកឯងថាខ្ញុំទិញសិតគោមួយមានស្អីឲ្យគេអស់លីងហ្នឹងពុកលែងអួតដែរបើអញពេញងាប់ហើយអួតទៅឯងអួតច្រើននេះអំពលទឹកដោះខ្លួនចឹងបាទអរគុណហើយអួតឡង់កប់អាបៀបលីចាអរគុណដល់ក្រុមកំផាយ CBS ដែលបានផ្ដល់ជាភាពសប្បាយរីករាយនៅក្នុងកម្មវិធីរបស់យើងចាអរគុណណាឥឡូវនេះពីកម្មវិធីរបស់យើងបានមកដល់ជាបញ្ចប់កុំភ្លេចតាមដានទស្សនានៅសប្ដាហ៍ក្រោយតាមពេលវេលានឹងមកដែររាត្រីសួស្តី